បាទសួស្តីអ្នកទាំងគ្នាស្វាគមន៍មកកាន់វីដេអូថ្មីបាទថ្ងៃនេះដែរគឺខ្ញុំមានវីដេអូមួយទាក់ទងទៅនឹងការថែទាំនៅអាគុយ12វ៉ុលអាគុយដេរបស់យើងថាតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យវាកាន់ភ្លើងបានយូរហើយមិនសូវមានបញ្ហាក្នុងការអស់អាគុយដេរបាទអញ្ចឹងនេះឆ្លងតាមបទពិសោធន៍របស់ខ្ញុំផ្ទាល់ដែលខ្ញុំប្រាប់ថាអាគុយនេះគឺដំបូងឡើយគឺខ្ញុំក៏អស់អាគុយដែរនិយាយជារួមទៅគឺខ្ញុំខានប្រចេះវាប្រហែលជា5ថ្ងៃគឺវាអស់ហើយអាគុយថ្មីគឺខ្ញុំតំដរអាគុយទេគឺអាគុយថ្មីគឺប្រហែលជា5ថ្ងៃគឺអស់តែម្ដងអញ្ចឹងយើងត្រូវការកៅអញ្ចឹងយើងខាត់ពេលវេលាក្នុងការកៅច្រើនអញ្ចឹងណាអញ្ចឹងអានេះខ្ញុំបង្ហាញនៅបទពិសោធន៍របស់ខ្ញុំផ្ទាល់តាក់ទងទៅនឹងការថែទាំវាថាតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យអាគុយ12វ៉ុលរបស់យើងមិនងាយអស់អាគុយបាទមិនងាយអស់ភ្លើងជាមួយអញ្ចឹងដើម្បីឲ្យដឹងកាន់ច្បាស់ហើយអ្នកទាំងអស់គ្នាមើលវីដេអូនេះតាំងពីដើមដល់ចប់ទាំងអស់គ្នាបាទអញ្ចឹងដំបូងឡើយគឺយើងក្នុងរយៈពេល1ថ្ងៃធ្វើយ៉ាងម៉េចគឺប្រឆេះវាបានម្ដងហើយរបៀបប្រឆេះរបស់វាដើម្បីឲ្យវាសាកថ្មទៅអាគុយដេរបស់យើងតើយើងធ្វើយ៉ាងម៉េចហើយធ្វើយ៉ាងម៉េចដើម្បីសន្សំសំចៃសាំងកុំឲ្យវាអស់ច្រើនបាទអញ្ចឹងយើងទៅមើលទាំងអស់គ្នាពីរបៀបនៃខ្ញុំថែទាំអាគុយ12វ៉ុលរបស់ខ្ញុំទាំងអស់គ្នាបាទជាដំបូងឡើយយើងប្រឆេះឡានរបស់យើងសិនមកបាទហើយចុច start បាទឥឡូវចាប់តាមដេប្រឆេះហើយអញ្ចឹងយើងរួមចាំវាមកបាទអញ្ចឹងនៅពេលដែលយើងដេប្រឆេះម៉ាស៊ីនឡានរបស់យើងគឺនឹងចាប់តាមឆេះបាទឆេះដំបូងឡើយគឺវានឹងឆេះហើយបាទបាទនឹងចាប់តាមឆេះហើយអញ្ចឹងវានឹងចាប់តាមបញ្ចូលភ្លើងចូលក្នុងអាគុយ hybrid របស់យើងបាទអញ្ចឹងយើងរងចាំវារហូតដល់វាបញ្ឆេះចប់ចូលក្នុងអាគុយ hybrid របស់យើងបន្ទាប់មកទៀតយើងរងចាំវារហូតដល់វាប្រើប្រាស់អាគុយ hybrid របស់យើងមកអស់ហើយមកម្ដងហើយហើយវាបញ្ឆេះកម្លាំងម៉ាស៊ីនឡានរបស់យើងម្ដងទៀតបញ្ចូលទៅអាគុយ hybridនឹងជាការស្រាច់យើងអាចពន្លត់ឡានរបស់យើងបានហើយវិធីសាស្ត្រនេះគឺសំសំសំចៃប្រេងសាំងរបស់យើងគឺតាមបទពិសោធន៍របស់ខ្ញុំផ្ទាល់គឺរយៈពេលប្រហែល1ខែខ្ញុំធ្វើបែបនេះគឺអត់ឲ្យអត់ពីសាំងវិញគឺកុងទ័រសាំងរបស់យើងគឺវាមិនដល់មួយកាំផងអញ្ចឹង1ខែយើងធ្វើនេះជារៀងរាល់ថ្ងៃវាថាយើងប្រឆេះចោលអញ្ចឹងជារៀងរាល់ថ្ងៃប្រហែលជាក្នុង10នាទីបានទេអ្នកនរគ្នាបាទឥឡូវយើងទៅមើលទាំងអស់គ្នាបាទនេះអញ្ចឹងវាចាប់ដើមផ្ដាច់ហើយបាទអ្នកនរគ្នាចាប់ដើមផ្ដាច់អាគុយហើយអញ្ចឹងចាប់តាំងពីកម្លាំងម៉ាស៊ីនទៅអាគុយហើយអញ្ចឹងវាចាប់ដើមដើរដោយអាគុយ hybrid របស់យើងវិញបាទអញ្ចឹងយើងចាំមើលវាទៅតាវាដើរដល់វាថាវាអស់កម្លាំងពីអាគុយ hybrid របស់យើងហើយវាសាកម្ដងទៀតសាកម្ដងទៀតរហូតដល់ម៉ូទ័រម៉ាស៊ីនរបស់យើងលុតទើបយើងអាចមានការប្រលុតឡានរបស់យើងបានអញ្ចឹងយើងធ្វើបែបនេះជារៀងរាល់ថ្ងៃអញ្ចឹងមានថាយើងអាចថែរក្សានៅថែទាំនៅអាគុយ12វ៉ុលរបស់យើងបានហើយបាទហើយរំលងរយៈពេលមួយមានថាមួយខែនេះគឺខ្ញុំមិនដែរមានបញ្ហាមានថាអស់អាគុយដេទេអញ្ចឹងបាទឥឡូវយើងទៅតាមដានវីដេអូយើងទាំងអស់គ្នាបាទអញ្ចឹងឥឡូវវាកំពុងតែនេះហើយបាទវាកំពុងតែដើរដោយថាមពលអាគុយ hybrid របស់យើងបាទហើយអ្នកទាំងអស់គ្នាដែលកំពុងមើលខ្ញុំនឹងសារវីដេអូនេះដាក់ឲ្យវាលឿនបន្តិចហើយវីដេអូនេះខ្ញុំនឹងដាក់ដល់ចប់តែម្ដងខ្ញុំមិនកាត់ទេអញ្ចឹងរឿងហើយខ្ញុំមកឡើងយើងចាំនេះយើងនឹងសារឲ្យលឿនបន្តិចបាឥឡូវវាឆេះចូលនៅម៉ាស៊ីនម្ដងទៀតហើយបាទមានថាអាគុយ hybrid របស់យើងនៅវាខ្សោយអញ្ចឹងវាគ្រប់គងកម្លាំងរយន្តរបស់យើងអត់រួចអញ្ចឹងវាចាប់ដើមឆេះពីម៉ាស៊ីនរបស់យើងទៅអាគុយម្ដងទៀតបាទបាទឥឡូវវាផ្ដាច់ហើយបាទអញ្ចឹងក្នុងករណីហ្នឹងគឺយើងអាចបន្លត់បានបាទយើងអាចបន្លត់ម៉ាស៊ីនឡានរបស់យើងទៅបាទអញ្ចឹងវាផ្ដាច់ម្ដងទៀតហើយបាទនេះបាទអញ្ចឹងយើងអាចបន្លត់បានបាទអញ្ចឹងយើងធ្វើតែប៉ុណ្្នឹងមកគឺជាការថែទាំនៅអាគុយ12វ៉ុលរបស់យើងបានហើយ
ចឹងហើយវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេបាទអរគុណសម្រាប់ការទស្សនាកុំភ្លេចជួយ like ហើយ subscribe ដើម្បីទទួលបាននូវចំណេះដឹងថ្មីៗជាបន្តទៀតបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ